តើអ្នកធ្លាប់ពាក់ចិញ្ចៀនដែរឬទេតើលោកអ្នកមានដឹងទេថាការពាក់ចិញ្ចៀនរបស់អ្នកវាត្រឹមត្រូវនិងអាចនាំលាភសំណាងដល់អ្នកបានដែរនោះលោកអ្នកនាងប្រិយមិត្តជាទីមេត្រីវាជាការពិតណាស់ការពាក់ចិញ្ចៀនគឺយើងមិនមែនចេះតែពាក់នោះទេយោងទៅតាមក្បួនហោរាសាស្ត្រសំបីតែការពាក់ចិញ្ចៀនក៏គេត្រូវជ្រើសរើសតាមប្រភេទនៃថ្ងៃកំណើតផងដែរដើម្បីនាំលាភសំណាងចូលមកដល់ខ្លួនឯងនិងក្រុមគ្រួសាររបស់អ្នកផងនោះដូច្នេះហើយនៅក្នុងវីដេអូនេះយើងនឹងលើកយកនឹងការពាក់ចិញ្ចៀនទៅតាមថ្ងៃកំណើតរបស់លោកអ្នកទាំង7ថ្ងៃដែលយោងទៅតាមក្បួនទស្សន៍ទាយតាមក្បួនហោរាសាស្ត្របានបញ្ជាក់ថាវានឹងអាចនាំលាភសំណាងដល់ខ្លួនអ្នកបានយ៉ាងច្រើនថែមទៀតផងទី1របៀបនៃការពាក់ចិញ្ចៀនសម្រាប់អ្នកដែលកើតនៅក្នុងថ្ងៃច័ន្ទសម្រាប់អ្នកដែលកើតនៅក្នុងថ្ងៃច័ន្ទបើចង់ឲ្យការងារមានភាពរីកចម្រើនមានមនុស្សចូលចិត្តអាណិតស្រឡាញ់ច្រើននោះគួរតែពាក់ចិញ្ចៀននៅនឹងដៃនាងឬដៃកណ្ដាលខាងឆ្វេងក៏ប៉ុន្តែគួរតែជ្រើសរើសចិញ្ចៀនប្រភេទណាដែលមិនមានទំហំធំពេកដែលមានក្បាលតូចល្មមសមនឹងដៃរបស់អ្នកទី2របៀបនៃការពាក់ចិញ្ចៀនចំពោះបុគ្គលដែលកើតក្នុងថ្ងៃអង្គារសម្រាប់អ្នកកើតថ្ងៃអង្គារគួរតែពាក់ចិញ្ចៀននៅលើដៃនាងដៃចង្អុលនិងដៃកណ្ដាលខាងឆ្វេងព្រោះវានឹងអាចជួយឲ្យអ្នកមានភាពសុខសប្បាយនិងទម្លាប់ធ្វើរឿងធំធំរីកចម្រើនជានិច្ចដូច្នេះអ្នកគួរតែជ្រើសរើសប្រភេទចិញ្ចៀនណាដែលមានទំហំរាងក្រាស់ក្រាស់ទើបជាការល្អបំផុតសម្រាប់លោកអ្នកទី3របៀបពាក់ចិញ្ចៀនចំពោះបុគ្គលដែលកើតចំថ្ងៃពុធសម្រាប់បុគ្គលដែលកើតនៅក្នុងថ្ងៃពុធគួរតែពាក់ចិញ្ចៀននៅដៃខាងឆ្វេងជាមនុស្សដែលមានការអត់ធ្មត់ពោពេញដោយក្តីស្រឡាញ់និងការគាំទ្រពីអ្នកផងទាំងពួងក៏ប៉ុន្តែអ្នកមិនគួរពាក់នៅកូនដៃនិងមេដៃដាច់ខាតដូច្នេះហើយអ្នកគួរជ្រើសរើសចិញ្ចៀនណាដែលមិនធំពេកហើយក៏មិនតូចពេកដែរទើបស្រួលសម្រាប់អ្នកនោះទី4របៀបនៃការពាក់ចិញ្ចៀនសម្រាប់បុគ្គលកើតនៅក្នុងថ្ងៃព្រហស្បតិ៍លោកអ្នកនាងប្រិយមិត្តជាទីមេត្រីប្រសិនបើអ្នកកើតក្នុងថ្ងៃព្រហស្បតិ៍អ្នកគួរតែពាក់ចិញ្ចៀននៅដៃខាងឆ្វេងហើយអាចពាក់បាននៅគ្រប់ម្រាមទាំងអស់បើយោងទៅតាមហោរាសាស្ត្រអាចជួយឲ្យមានភាពរីកចម្រើនអាចបង្កើនភាពឆ្លាតវាងវៃដល់អ្នកនិងជួយបង្កើនភាពជាអ្នកដឹកនាំល្អដល់អ្នកបានថែមទៀតផងដូច្នេះហើយអ្នកគួរជ្រើសរើសចិញ្ចៀនដែលធ្វើឡើងពីមាសពីប្រាក់មានទំហំធំជាងដៃរបស់អ្នកបន្តិចទើបជាការល្អប្រសើរសម្រាប់អ្នកបំផុតទី5របៀបពាក់ចិញ្ចៀនចំពោះបុគ្គលដែលកើតនៅក្នុងថ្ងៃសុក្រសម្រាប់លោកអ្នកដែលកើតនៅក្នុងថ្ងៃសុក្រគួរតែពាក់ចិញ្ចៀននៅលើដៃខាងឆ្វេងព្រោះវាអាចជួយបង្កើនទ្រព្យសំណាងជួយឲ្យការងាររបស់លោកអ្នកមានដំណើរការល្អនិងមានតែរឿងល្អៗក៏ប៉ុន្តែអ្នកមិនគួរពាក់នៅគ្រប់ម្រាមទាំងអស់នោះទេព្រោះអាចបណ្ដាលឲ្យមានបញ្ហារឿងស្នេហាដូច្នេះចិញ្ចៀនដែលគួរតែមានទម្រង់ទឹករលកធ្វើឡើងពីមាសឬប្រាក់ហើយក្បាលចិញ្ចៀនគួរតែចែងចាំងទើបជាការល្អប្រសើរសម្រាប់អ្នកទី6របៀបពាក់ចិញ្ចៀនសម្រាប់បុគ្គលកើតនៅក្នុងថ្ងៃសៅរ៍សម្រាប់លោកអ្នកដែលកើតនៅក្នុងថ្ងៃសៅរ៍គូពាក់ចិញ្ចៀននៅនឹងដៃនាងចង្អុលនិងដៃកណ្ដាលខាងឆ្វេងដើម្បីបង្កើតឲ្យមានភាពចម្រុងចម្រើនគ្រប់រឿងទាំងអស់ប្រសិនបើលោកអ្នកជាមនុស្សជឿលើខ្លួនឯងមានភាពស្ងប់ស្ងាត់និងឆាប់ខឹងគូតែពាក់ចិញ្ចៀនណាដែលធ្វើឡើងពីមាសឬធ្វើឡើងពីប្រាក់ហើយក្បាលចិញ្ចៀនគូតែធ្វើពីត្បូងខ្មៅឬត្បូងភ្លឺជាដើមទី7របៀបនៃការពាក់ចិញ្ចៀនចំពោះបុគ្គលដែលកើតនៅក្នុងថ្ងៃអាទិត្យប្រសិនបើជាលោកអ្នកកើតនៅក្នុងថ្ងៃអាទិត្យនេះអ្នកគួរតែពាក់ចិញ្ចៀននៅនាងដៃនិងដៃកណ្ដាលខាងឆ្វេងព្រោះវានឹងអាចជួយនាំឲ្យមានភាពជោគជ័យនិងភាពរីកចម្រើនគ្រប់កិច្ចការទាំងអស់របស់លោកអ្នកដូច្នេះអ្នកគួរតែជ្រើសរើសចិញ្ចៀនដែលធ្វើឡើងពីមាសធ្វើឡើងពីប្រាក់ឬក៏ច្នៃឡើងពីត្បូងទទឹមទើបជាការល្អប្រសើរសម្រាប់លោកអ្នកនិងនាំលាភសំណាងយ៉ាងធំបំផុតមកកាន់លោកអ្នកផងដែរបលូននាងប្រិយមិត្តជាទីមេត្រីនេះគឺជារបៀបពាក់ចិញ្ចៀនដើម្បីនាំលាភសំណាងដល់ខ្លួនលោកអ្នកយោងទៅតាមថ្ងៃកំណើតនីមួយនីមួយៗ
ប្រសិនបើជាប្រិយមិត្តជាមនុស្សស្រីដែលមានប្រជ្រុយនៅតាមរាមដៃប្រកាសណាស់ជាចង់ដឹងអំពីអត្តន័យផ្សេងៗរបស់ពួកវាជាជាមិនខានវាជាការពិតបើយោងទៅតាមអ្នកចិត្តវិទូជាច្រើនបាននិយាយថាប្រជ្រុយនៅតាមរាមដៃរបស់មនុស្សស្រីវាគឺបញ្ជាក់អំពីជោគវាសនានិងបុគ្គលិកលក្ខណៈខ្លះៗរបស់ពួកនាងបានថែមទៀតផងដូច្នេះនៅក្នុងវីដេអូនេះយើងនឹងនាំអារម្មណ៍ប្រិយមិត្តទៅដឹងអំពីអត្តន័យសំខាន់ៗនៃទីតាំងប្រជ្រុយដែលមាននៅលើម្រាមដៃរបស់នារីឥឡូវនេះដើម្បីជ្រាបកាន់តែច្បាស់ថាតើវាមានអត្តន័យបែបណាខ្លះនោះសូមទៅតាមដានជាមួយនឹងយើងខ្ញុំដូចតទៅទី1ទីតាំងប្រជ្រុយនៅនឹងមេដៃរបស់មនុស្សស្រីប្រសិនបើជាប្រជ្រុយមានទីតាំងនៅនឹងគល់នៃម្រាមមេដៃរបស់ស្ត្រីនោះមានន័យថាគេគឺជាមនុស្សស្រីរឹងមាំមានភាពស្មោះត្រង់និងមានសន្តានចិត្តល្អបំផុតក៏ប៉ុន្តែបើប្រជ្រុយនោះនៅចំពាក់កណ្ដាលនៃម្រាមមេដៃនោះមានន័យថាគេគឺជាមនុស្សស្រីម្នាក់ដែលចេះសម្លឹងមើលវែងឆ្ងាយក៏ប៉ុន្តែក៏ជាមនុស្សងាយបង្កកំហុសឲ្យខ្លួនឯងបានផងដែរដោយឡែកប្រសិនបើជាទីតាំងប្រជ្រុយនោះស្ថិតនៅខាងចុងនៃម្រាមមេដៃវិញនោះមានន័យថាពួកគេគឺជាមនុស្សស្រីដែលទទួលបានការចាប់អារម្មណ៍ច្រើនបំផុតពីមនុស្សនៅជុំវិញខ្លួនរបស់ពួកគេហើយមិនតែប៉ុណ្ណោះពួកគេក៏ជាមនុស្សស្រីដែលពូកែរកប្រាក់ថែមទៀតផងហើយក៏ពូកែខ្ជិះខ្ជែងណាស់ផងដែររហូតពេលខ្លះអាចជួបនៅបញ្ហាលុយកាក់ជាដើមនិយាយជារួមមកអ្នកដែលមានប្រជ្រុយនៅនឹងមេដៃភាគច្រើនគឺចូលចិត្តភាពសប្បាយរីករាយហើយមិនចូលចិត្តភាពស្ងប់ស្ងាត់នោះទេទី2មនុស្សស្រីដែលមានប្រជ្រុយនៅចំចង្អុលដៃប្រសិនបើជាប្រជ្រុយនោះស្ថិតនៅនឹងគល់នៃចង្អុលដៃនោះមានន័យថាមនុស្សស្រីម្នាក់នោះគឺជាមនុស្សដែលមានភាពអៀនខ្មាស់ច្រើនបន្តិចខ្វះទំនុកចិត្តលើខ្លួនឯងក្នុងការប្រស្រ័យទាក់ទងជាមួយអ្នកដទៃក៏ប៉ុន្តែពួកគេមានភាពស្មោះត្រង់ហើយមិនចូលចិត្តភាពលោភលន់នោះទេដោយឡែកប្រសិនបើជាប្រជ្រុយនៅចំពាក់កណ្ដាលនៃម្រាមចង្អុលដៃវិញនោះមានន័យថាពួកគេគឺជាមនុស្សស្រីដែលមានមហិច្ឆតានិងឆន្ទៈខ្ពស់ដើម្បីកសាងអនាគតថ្មីបើមានការលំបាកនិងជួបឧបសគ្គច្រើនយ៉ាងណាក៏ដោយក៏ប៉ុន្តែនារីដែលមានប្រជ្រុយបែបនេះនៅតែបន្តស្វែងរកចំណង់ចំណូលចិត្តរបស់ខ្លួនទាល់តែបានរីឯប្រជ្រុយដែលមានទីតាំងនៅឯចុងនៃម្រាមចង្អុលដៃរបស់ស្ត្រីវិញនោះមានន័យថាពួកគេគឺជាស្ត្រីដែលមិនសូវចេះសម្របខ្លួនទៅនឹងបរិស្ថានការងារដែលមានការប្រកួតប្រជែងនោះទេពួកគេតែងតែចង់បានជីវិតសន្តិភាពនិងភាពស្ងប់ស្ងាត់នារីប្រភេទនេះមិនសូវជាចង់នៅកន្លែងដែលមានភាពអ៊ូអរច្រើនប៉ុន្មាននោះទេទី3នារីដែលមានប្រជ្រុយនៅនឹងម្រាមដៃកណ្ដាលប្រសិនបើជានារីមានប្រជ្រុយនៅនឹងគល់នៃម្រាមដៃកណ្ដាលត្រូវបានគេចាត់ទុកថាជាមនុស្សស្រីមិនសូវយល់សច្ចការអីប៉ុន្មាននោះទេក៏ប៉ុន្តែបើសិនជាប្រជ្រុយនោះនៅចំពាក់កណ្ដាលនៃម្រាមដៃកណ្ដាលតែម្ដងនោះមានន័យថាគេគឺជាមនុស្សស្រីម្នាក់ដែលមានការខិតខំប្រឹងប្រែងអស់ពីកម្លាំងកាយចិត្តទោះបីជាជួបនៅបញ្ហាអ្វីក៏ដោយក៏ពួកគេព្យាយាមដោះស្រាយឲ្យវាចេញជារូបរាងបានផងដែរក៏ប៉ុន្តែដោយឡែកប្រសិនបើជាប្រជ្រុយនោះមានទីតាំងស្ថិតនៅនៃខាងចុងម្រាមនៃដៃកណ្ដាលវិញនោះមានន័យថាគេគឺជាមនុស្សស្រីម្នាក់ដែលមានការពិបាកក្នុងការគ្រប់គ្រងនៅអារម្មណ៍រំភើបនិងអារម្មណ៍នៅពេលដែលពួកគេខឹងម្ដងម្ដងផងដែរនៅក្នុងឆាកជីវិតរបស់ពួកគេគឺត្រូវឆ្លងកាត់ចំនួននិងវិវាទជាច្រើនទី4មនុស្សស្រីដែលមានប្រជ្រុយនៅលើដៃនាងប្រសិនបើមនុស្សស្រីមានប្រជ្រុយនៅនឹងគល់នៃដៃនាងនោះមានន័យថាគេគឺជាមនុស្សដែលមានភាពរីករាយនិងជាមនុស្សដែលមានសេរីភាពហើយមិនគិតលុយជាធំនោះឡើយតែប្រសិនបើជាប្រជ្រុយនោះនៅចំពាក់កណ្ដាលនៃម្រាមដៃនាងវិញនោះត្រូវបានគេសន្និដ្ឋានថានារីម្នាក់នោះគឺជាមនុស្សដែលមានសន្តានចិត្តល្អក៏ប៉ុន្តែមិនទាន់មានឱកាសដើម្បីអភិវឌ្ឍអាជីពរបស់ខ្លួននោះឡើយក៏ប៉ុន្តែដោយឡែកប្រសិនបើជាប្រជ្រុយនៅខាងចុងនៃម្រាមដៃនាងវិញនោះមានន័យថាពួកគេងាយស្រួលក្នុងការផ្លាស់ប្ដូរអារម្មណ៍ឬអាចនិយាយបានថាពិបាកក្នុងការស្ទាបស្ទង់យ៉ាងខ្លាំងបំផុតទី5មនុស្សស្រីដែលមានប្រជ្រុយនៅនឹងកូនដៃប
ប្រសិនបើជាមនុស្សស្រីមានប្រជ្រុយនៅនឹងគល់នៃកូនដៃនោះមានន័យថាស្ត្រីម្នាក់នេះមានភាពវៃឆ្លាតមានភាពរហ័សរហួននិងមានភាពរឹងមាំមិនថានៅកន្លែងណាពួកគេតែងតែជាគំរូល្អដល់អ្នកដទៃក៏ប៉ុន្តែប្រសិនបើជាប្រជ្រុយនោះមានទីតាំងនៅចំពាក់កណ្ដាលនៃម្រាមកូនដៃរបស់នាងវិញមានន័យថាពួកគេគឺជាមនុស្សដែលមានទេពកោសលនិងមានចិត្តល្អនិងមានឆន្ទៈក្នុងការជួយដល់មនុស្សនៅជុំវិញខ្លួនដែលមានបញ្ហាក៏ប៉ុន្តែជួនកាលភាពឃ្លាវឆ្លាក៏ធ្វើឲ្យអ្នកដទៃមិនពេញចិត្តទៅលើពួកនាងផងដែរក៏ប៉ុន្តែប្រសិនបើជាប្រជ្រុយនោះស្ថិតនៅខាងចុងនៃម្រាមដៃកូនវិញមានន័យថាពួកគេគឺមានថេរភាពនៅពេលដែលសម្រេចចិត្តពោលគឺការសម្រេចចិត្តហើយមិនផ្លាស់ប្ដូរវិញនោះទេរហូតពេលខ្លះធ្វើឲ្យអ្នកដទៃគិតថាជាមនុស្សរឹងរូសតាមទៀតផងបាទលោកអ្នកនាងជាទីមេត្រីនេះគឺជាអត្តន័យនៃទីតាំងប្រជ្រុយនៅលើម្រាមដៃរបស់មនុស្សស្រីទាំង5ម្រាមផ្សេងៗគ្នាដែលវាត្រូវបានអ្នកចិត្តវិទូជាច្រើនធ្វើការសិក្សាហើយបញ្ជាក់ថាប្រជ្រុយទាំងអស់នោះគឺបានឆ្លុះបញ្ចាំងអំពីជោគវាសនានិងបុគ្គលិកលក្ខណៈរបស់ពួកនាងបានយ៉ាងច្បាស់ថែមទៀតផងជាចំណែកលោកលោកស្រីប្រិយមិត្តពុកម៉ែបងប្អូនជាពិសេសគឺនារីដែលកំពុងតែទស្សនាវីដេអូមួយនេះវិញថាតើលោកអ្នកមានប្រជ្រុយនៅនឹងម្រាមដៃដោយដែលយើងបានបរិយាយអំបញ្ញមិញដែរឬទេប្រសិនបើជាមានហើយវាពិតជាត្រឹមត្រូវនិងបុគ្គលិកលក្ខណៈរបស់អ្នកទាំងអស់គ្នាមែនសូមធ្វើការ comment នៅខាងក្រោមវីដេអូមួយនេះក៏ប៉ុន្តែសូមកុំភ្លេចចុច Subscribe និងដាក់រូបកណ្ដឹងម្នាក់មួយផងណាយោងទៅតាមការសិក្សាមនុស្សស្រីដែលមានប្រជ្រុយនៅលើសូដុនត្រូវបានគេចាត់ទុកថាវាទាក់ទងទៅនឹងព្រេងវាសនាតែម្ដងនៅពេលដែលអ្នកឃើញប្រជ្រុយនៅលើដងខ្លួនរបស់អ្នកសូមកុំប្រញាប់ទៅកាត់ឬលុបវាចោលចេញអីព្រោះវាអាចជាប្រជ្រុយនាំលាភសំណាងនាំទ្រព្យសម្បត្តិបនស័កយសដល់ខ្លួនអ្នកបានផងដែរជាពិសេសប្រជ្រុយនៅលើដើមទ្រូងរបស់នារីតែម្ដងចំពោះមនុស្សស្រីទាំងឡាយណាដែលមានប្រជ្រុយនៅលើដើមទ្រូងគឺជាមនុស្សដែលមានព្រេងសំណាងខ្ពស់សម្បូរទ្រព្យសម្បត្តិហូហីនោមសំណាងបនស័កយសជាពិសេសត្រូវបានគេកំណត់ថាគឺជាមនុស្សស្រីអស្ចារ្យបើបរិះណាបានជាគូព្រេងគឺច្បាស់ជាសំណាងជាជាមិនខានឥឡូវនេះនៅក្នុងវីដេអូមួយនេះយើងនាំអារម្មណ៍ប្រិយមិត្តទៅដឹងអំពីអត្តន័យនៃទីតាំងប្រជ្រុយទាំង4កន្លែងដែលស្ថិតនៅលើដើមទ្រូងរបស់ស្ត្រីដូច្នេះដើម្បីជ្រាបកាន់តែច្បាស់អំពីអត្តន័យនៃទីតាំងប្រជ្រុយនៅលើដើមទ្រូងរបស់ស្ត្រីបែបណានោះសូមទៅតាមដានជាមួយនឹងយើងខ្ញុំទាំងអស់គ្នាដូចតទៅទី1មនុស្សស្រីដែលមានប្រជ្រុយនៅលើសូដុនខាងឆ្វេងឬខាងស្ដាំចំពោះមនុស្សស្រីដែលមានប្រជ្រុយសំខាន់ត្រង់កន្លែងនេះតាមទំនាយបានទាយថានឹងរស់នៅលើគំនរមាសប្រាក់មានសុភមង្គលនៅក្នុងគ្រួសារនិងជាមនុស្សស្រីដែលមានស្នេហាស្មោះស្ម័គ្រផងដែរទី2ប្រជ្រុយនៅខាងក្រោមនៃសូដុនបើស្ត្រីទាំងឡាយណាដែលមានប្រជ្រុយនៅផ្នែកខាងឆ្វេងនៃដើមទ្រូងតាមទំនាយទាយថាជាស្ត្រីដែលមានដីនិងផ្ទះច្រើនកន្លែងហើយមានជីវិតសម្បូរសប្បាយបំផុតម្យ៉ាងវិញទៀតប្រសិនបើជាស្ត្រីទាំងឡាយដែលមានប្រជ្រុយនៅខាងក្រោមនៃសូដុនខាងស្ដាំនោះទំនាយទាយថាគឺជាមនុស្សស្រីដែលរស់នៅប្រកបដោយភាពស្រណុកសុខស្រួលរកស៊ីអ្វីក៏លុយហូរចូលលុយកាន់ពេញពេញដៃនិងជីវិតហ៊ឺហាជាទីបំផុតទី3នារីដែលមានប្រជ្រុយនៅត្រង់ចង្អូរនៃគល់សូដុនតាមអត្តន័យប្រជ្រុយត្រង់កន្លែងនេះត្រូវបានចាត់ទុកថាជាកន្លែងដ៏កម្រមានបំផុតហើយស្ត្រីដែលមានប្រជ្រុយនៅត្រង់កន្លែងនេះគឺជាស្ត្រីពូកែប៉ិនប្រសប់មានសមត្ថភាពខ្ពស់មានភាពឆ្លាតវៃនិងមានភាពសកម្មតាំងតែពីកំណើតមកម្ល៉េះមនុស្សស្រីដែលមានប្រជ្រុយត្រង់កន្លែងនេះត្រូវបានគេចាត់ទុកថាជាមនុស្សស្រីដែលពូកែធ្វើមុខជំនួញនិងរកស៊ីជាទីបំផុតទី4ប្រជ្រុយនៅលើដើមទ្រូងត្រង់កនិងបំពង់កចំពោះមនុស្សស្រីដែលមានប្រជ្រុយត្រង់កន្លែងនេះគឺជាមនុស្សដែលសម្បូរទ្រព្យហើយមិនត្រឹមតែនាំសំណាងច្រើនប៉ុណ្ណោះទេតែក៏នាំភាពជោគជ័យមកជាមួយថែមទៀតផងនារីដែលមានប្រជ្រុយត្រង់កន្លែងទាំង4ខាងលើនេះមិនត្រឹមតែជួយដល់ក្រុមគ្រួសារប៉ុណ្ណោះទេតែក៏ជួយឲ្យស្វាមីសម្រេចរាល់កិច្ចការបានជោគជ័យយ៉ាងឆាប់រហ័សជាទីបំផុតផងដែរ
បាទលោកអ្នកនាងជាទីមេត្រីនេះគឺជាទីតាំងប្រជ្រោយទាំង4កន្លែងដែលមាននៅលើដើមទ្រូងស្ត្រីដែលត្រូវបានគេកំណត់ថាមនុស្សស្រីទាំងអស់នោះគឺជាមនុស្សស្រីមានសំណាងមានទ្រព្យសម្បត្តិមានបុណ្យស័ក្តិនិងជាមនុស្សស្រីដែលជួយជ្រោមជ្រែងស្វាមីបានយ៉ាងល្អតាមទីផងជាពិសេសចាស់ចាស់បរានតែងតែនិយាយថាមនុស្សស្រីណាដែលមានប្រជ្រោយនៅលើដើមទ្រូងត្រូវបានចាត់ទុកថាជានារីច្បាក់ប្រុសផងដែរ